ជាសួស្តីបងប្អូនមីងអ្នកទាំងអស់គ្នាដែលចូលចិត្តអីវ៉ាន់ជប៉ុន មកទៅជប៉ុន។ បាទ ថ្ងៃនេះខ្ញុំណែនាំប្រភេទបាសមកគ្រាប់អាចប្រើបាន យើងអាចចាក់ទូរស័ព្ទចូលបានតាមរយៈខ្សែ AX។ បាទ បើយើងប្រើ adapter នេះ យើងប្រើ adapter ស៊ីភ្លើង 6 វ៉ុល ហើយបើយើងប្រើថ្ម 7 1 វ៉ុលកន្លះ យើងប្រើ 4 គ្រាប់។ ជា curve វាខាងមុខមានឧបលើមួយគ្រាប់ មានប៊ូតុង power មួយ មានប៊ូតុងមាន volume មួយ។ model វាគឺ SRS 38 TV ម៉ាក Sony។ បាទ រៀងដូច monitor speaker អញ្ចឹង។ បាទ អានេះមក monitor speaker របស់យើងប្រើខ្នាតធំអី បើយើងយក design តាមរាងវានេះយកមកប្រើជាប្រភេទធុងការ៉ាអូខេអីស្អាត។ បាទ ធុងការ៉ាអូខេចាប់ដាក់លើទូ ឬក៏ចាប់ជាប់ជញ្ជាំងអី បាទ ធ្វើរបៀបវានេះគឺស្អាត។ អានេះវាបោះយើងចាក់មួយកុំព្យូទ័រ ចាក់មួយទូរស័ព្ទដៃអីវាទូច ហើយយើងប្រើនៅផ្ទះយើងប្រើ adapter ហើយយើងយកចេញទៅខាងក្រៅ យើងដាក់ថ្ម 7 ប្រើទៅ ដាក់ថ្ម 7 ខ្ញុំបើកអត់ប្រើភ្លើងទេ ប្រើថ្ម 7។ បាទ ខ្ញុំណែនាំប៉ុណ្ណឹងហើយ សម្រាប់បងប្អូនយើងដែលចាប់អារម្មណ៍ចង់ជាវយកទៅប្រើធូរថ្លៃ បាទ មកគ្រាប់ 5 ដុល្លារ។ អរគុណច្រើន។